សួស្តីអ្នកគ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយដែលចង់ប្រាប់អ្នកគ្នាអំពីការកាត់រូបភាពឲ្យបានស្អាតនៅក្នុងកម្មវិធី Adobe Photoshop អញ្ចឹងនេះគឺជា tool ដែលយើងត្រូវយកមកកាត់នៅក្នុងកម្មវិធី Adobe Photoshop បាទឥឡូវគឺយើងរើសកន្លែងនេះមកខ្ញុំដូចខ្ញុំបានបង្ហាញអញ្ចឹងហើយយើងយកមកកាត់រូបភាពបាទអញ្ចឹងការកាត់យើងត្រូវចេះបត់បែនទៅតាមទម្រង់នៃរូបភាពនីមួយៗដែលយើងបានកាត់ដោយរូបខ្ញុំបានបង្ហាញនេះអញ្ចឹងគឺយើងទម្រង់ជាក់ស្ដែងដែលដូចមាននៅក្នុងរូបអញ្ចឹងបាទអញ្ចឹងយើងកាត់វាមួយទៅតាមដំណាក់កាលនីមួយៗអញ្ចឹងមកបត់បែនតាមកលុបកលៈអីហ្នឹងគឺកាត់តាមមកដើម្បីឲ្យរូបភាពនេះមើលទៅគឺស្អាតតែមកអញ្ចឹងការកាត់គឺទាមទារឲ្យយើងអត់ធ្មត់នៅក្នុងការកាត់បើមិនដូច្នេះទេយើងកាត់រូបអត់ស្អាតទេអញ្ចឹងជាពិសេសអ្នកដែលទើបតែចាប់ផ្ដើមថ្មីចង់រៀនកាត់តរូបភាពកាត់តដូចបែបនេះអញ្ចឹងគឺទាមទារឲ្យយើងមានការអត់ធ្មត់ខ្លាំងមែនតើមុននឹងយើងកាត់បានស្អាតហើយការកាត់នេះយើងធ្វើម៉េចត្រូវតែព្យាយាមនៅក្នុងការកាត់យើងឧស្សាហ៍កាត់ឧស្សាហ៍ធ្វើវាទៅយើងនឹងស្ទាត់ជំនាញហើយអញ្ចឹងបើយើងចង់ចេះចង់ស្ទាត់ជំនាញគឺយើងត្រូវតែកាត់ជាញឹកញាប់បាទមិនថារូបភាពបែបណាឬក៏មិនក៏បានដែរឲ្យតែយើងព្យាយាមកាត់គឺដឹងថាស្អាតហើយបាទនេះយើងកាត់រូបទាមួយគាត់ឲ្យខ្ញុំ design អញ្ចឹងគាត់ឲ្យខ្ញុំដូរ background អញ្ចឹងដូរ background យើងត្រូវយកទៅរូបទាដើម្បីមកកែច្នៃ background ឲ្យស្អាតតាមឲ្យគាត់ចង់បានទៅសម្រាប់ភ្ញៀវគាត់ចង់បានអញ្ចឹងបងប្អូនអ្នក design គាត់ជិតដឹងហើយថាអ្នក design មួយគឺមានការគិតការច្នៃប្រឌិតខ្ពស់ខ្លាំងមែនតើដើម្បីបានរូបភាពមួយបាន artwork មួយដែលមានគុណភាពដែលមើលទៅស្អាតទាក់ទាញជាពិសេសគឺធ្វើឲ្យភ្ញៀវគាត់ពេញចិត្តអញ្ចឹងគឺគាត់មានការកែច្នៃខ្ពស់ខ្លាំងមែនតើខ្ញុំសូមសរសើរអ្នក design បើសម្រាប់ខ្ញុំទៅចាប់ផ្ដើមដែរទេមិនជាស្ទាត់ជំនាញឬមួយក៏ចេះគ្រប់សពទេគ្រាន់ថាខ្ញុំអាចត្រឹមមកកែប្រើការបានក្នុងការងារបាទអញ្ចឹងបងប្អូនអ្នកគ្នាត្រូវបើចង់ design គឺយើងជាមអត់ធ្មត់ក៏ដូចជាត្រូវមានផ្នត់គំនិតក្នុងការគិតក្នុងការកែច្នៃរចនារបស់យើងគឺឲ្យស្អាតតែម្ដងឲ្យខ្ពស់ដើម្បីយើងធ្វើទៅពេញចិត្តតែជនរបស់យើងឲ្យស្អាតទៅបាទហើយនេះយើងដល់ដំណាក់កាលត្រូវលុប background ហើយអញ្ចឹងចុច Ctrl Shift I មកហើយ delete ទៅគឺយើងនឹងបានរូបទាមួយហើយកន្លែងនេះសូមកាត់បន្ថែមទៀតអញ្ចឹងយើងចុចយើងចង់ទៅកាត់កន្លែងហ្នឹងអញ្ចឹងយើងចុចកាត់ត្រឹមហ្នឹងមកបាទអូខេចឹងមកស្ដាំ Main Selection Complete Main Selection ហើយចុច OK មកហើយ delete ទៅហើយ Ctrl D អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងសូមអរគុណ